គ្រឿងញៀនជាង2គីឡូក្រាមត្រូវបានអព្ភូតហាត់រាជធានីភ្នំពេញបង្ក្រាបឆ្លងខេត្តនៅព្រឹកថ្ងៃទី13ខែមករាឆ្នាំ2024អាវុធហាត់រាជធានីភ្នំពេញបានបញ្ជូនជនសងសាយចំនួន3នាក់រ <mus> ួមន -si ឹងវត្ថុតាំងគ្រឿងញៀនជាង2គីឡូក្រាមទៅស <zume> ាលាដំបងរាជធានីភ្នំពេញបន្ទាប់ពីបានបង្ក្រាបក្នុងរាជធានីភ្នំពេញនិងពលលាតដែនសមត្ថកិច្ចទៅបង្ក្រាបដល់ខេត្តកំពង់ស្ពឺជនសងសាយទាំង3នាក់ រូមមាន1ឈ្មោះច័ន្ទរិទ្ធភេទប្រុសអាយុ31ឆ្នាំ2ឈ្មោះនឹងច័ន្ទជំនោហៅឆេកូភេទប្រុសអាយុ40ឆ្នាំ3ឈ្មោះសានម៉ៅហៅកា ភេទប្រុសអាយុ43ឆ្នាំត្រូវបានកម្លាំងចំនៀងការរាយឡាយប្រឆាំងបទល្មើសគ្រឿងញៀនកងរេជអាវុធហັດរេធានីភ្នំពេញចុះខាត់ខ្លួនចាក់ស្ដែងកាលពីថ្ងៃទី10ខែមករាឆ្នាំ2024នៅចំណុចផ្លូវបេតុងក្នុងបន្ទប់ជួលភូមិព្រៃជីសាក់សង្កាត់ចោមចៅទី3ខណ្ឌពោធិ៍សំចៃរេធានីភ្នំពេញដោយចាប់យកបានវត្ថុតាងរួមមាន ក្រាមផ្អើសលាចំនួន21កញ្ចប់សំភារៈប្រាប្រាស់គ្រឿងញៀនមួយចំនួនជញ្ជីងថ្លឹង២គ្រឿងសំភារៈវិិច្ខ្ចប់និងថង់ច្រកមួយចំនួនបន្ទាប់មកដោយមានការស្រាវជ្រាវស្រមរួលពីលោកប្លង់សផលព្រះរាជអនុញ្ញាតក្នុងអាយកាអមសាលាដំបងរាជធានីភ្នំពេញអនុញ្ញាតឲ្យកម្លាំងជំនាញការរយ៉ាងប្រឆាំងបទល្មើសគ្រឿងញៀន ខងរេជអាវុធហັດរេធនីភ្នំពេញធ្វើការពលលៀតសម្បត្តិកិច្ចដានដីទៅខេត្តកំពង់ស្ពឺដោយបានសហការជាមួយកម្លាំងជំនាញអាវុធហັດខេត្តកំពង់ស្ពឺចុះធ្វើការឆែកឆេរដល់ផ្ទះជនសងសាយសានម៉ៅហៅកា ជាមេខ្លងជួញដូរគ្រឿងញៀនស្ថិតនៅភូមិស្រៃចន្ទាសង្កាត់ព្រះស្រែស្រុកឧដុង្គមាយជ័យខេត្តកំពង់ស្ពឺរកឃើញវត្ថុតាងដែលចုံសងសាយបានកប់លាក់ទុកនៅក្នុងដីនៅក្រាមពណ៌សថ្លាចំនួន10កញ្ចប់ធំបន្ថែមទៀតដែលសរុបមុនក្រោយអាវុធហັດរេធានីភ្នំពេញដកហូតបានក្រាមពណ៌សថ្លាចំនួន31កញ្ចប់តូចធំស្មើនឹងជាង2គីឡូក្រាម